សួស្តីបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះកូនខ្ញុំបានឆាបាយឲ្យបងប្អូនកូនក្មួយមើលទាំងអស់គ្នាឆាបាយសាច់ក្រកជាមួយប្រគាស្រស់ឲ្យបងប្អូនកូនក្មួយមើលកូនថ្ងៃនេះមកឆាបាយសាច់ក្រកណាកូនឆាបាយនេះឆ្ងាញ់ណាកូនយើងឆាទៅដាក់តែសាច់ក្រកឲ្យនឹងប្រគាស្រស់នេះអើកូនក្មួយទាំងអស់គ្នាមើលវិធីឆាបាយចាំម៉ែរៀបរាប់ទៅវិធីបាយមានអ្វីខ្លះឲ្យកូនក្មួយឲ្យឃើញលាយទឹកលាយទឹកត្រីលាយស្ករឲ្យកូនក្មួយបានឃើញទាំងអស់គ្នាហើយថាមានឆាបាយសាច់ក្រកហ្នឹងមានអ្វីខ្លះដើម្បីឲ្យកូនមើលឲ្យច្បាស់មានសាច់ក្រកកូនទិញសាច់ក្រកនេះមកហើយនឹងគ្រឿងបន្លែគេនេះសណ្តែកស៊ីសណ្តែកហើយនឹងការ៉ុតគេនេះហើយនឹងប្រគាស្រស់ពួកគ្មានប្រគាស្រស់ឆាតែមួយហ្នឹងដែរប្រគាក្រកហ្នឹងក៏បានដែរមានខ្លាញ់មានស្ករមានទឹកឆាហ្នឹងមើលទឹកស្អ៊ីវទឹកចងទឹកស្អ៊ីវអីហ្នឹងអូខ្មួយមើលទៅមានប្រមាណមុខហ្នឹងណានេះប្រគាស្រស់ប្រគានេះកូនទិញប្រគាធំប៉ុណ្ណឹងបានធំទូជាងនឹងតិចក៏បានហើយសាច់ចិត្តយើងចង់ដាក់ប៉ុន្មានក៏បានដែរសាច់ក្រកជាងដែរកូនក្មួយចង់ដាក់សាច់ក្រកប៉ុន្មានក៏បានដែរចាំមើលខ្ញុំឆាឲ្យបងប្អូនកូនក្មួយមើលទាំងអស់គ្នាឆាបាយមួយចានទេចឹងណានេះអាសណ្តែកនេះយើងទិញពីស្ទូមកកូនក្មួយមានសណ្តែកនេះដាក់មកហើយនឹងការ៉ុតបើយើងគ្មានទេយើងឆាដាក់បន្លែស្អីដែលកូនក្មួយចូលចិត្តក៏បានដែរបន្លែដែលកូនក្មួយចូលចិត្តមានស្អីវៃវៃបន្លែស្ពៃអីកូនចង់ដាក់ក៏បានដែរបើគ្មាននៅការដែលកូនមានហើយតែមុននឹងឆាកូនត្រូវលាយទឹកវាឲ្យហើយទឹកនេះទឹកអាទឹកឆានេះមួយបើគ្មានទឹកឆានឹងក៏បានដែរកូនយើងមានទឹកឆាផ្សេងទៀតអាឆាបន្លែនោះក៏បានដែរអាឆារូបបន្លែខ្ញុំធ្លាប់ដាក់ឲ្យមើលហ្នឹងអត់មានអានេះក៏បានដែរដាក់ទឹកឆាបន្លែក៏បានដែរអត់មានទឹកឆានេះក៏បានដែរដាក់មួយនេះគឺមកស្ព្រេបាយយើងណាកូនវែកនេះគឺវែកស្ព្រេបាយយើងញ៉ាំបាយនឹងឯងដាក់មួយចឹងទៅទឹកស្អ៊ីនឹងដាក់មួយទៅបើកូនក្មួយមានអាចទឹកឆាបន្លែដែលម៉ែធ្លាប់ឲ្យកូនឃើញមានក៏ដាក់បានដែរដាក់មួយដែរមកបើមិនមានទេក៏ហីទៅហើយដាក់ទឹកចងនោះក៏មួយមកមិនសំខាន់ឲ្យមានទឹកស្អ៊ីហើយទឹកចងនេះឲ្យមានទឹកឆាបន្លែមួយទៀត3មុខហ្នឹងវាបានហើយហើយបើគ្មានក៏ដាក់ទឹកឆាមួយមុខដែលម៉ែទៅមានមួយមុខនឹងទៀតក៏បានដែរវាពណ៌ស្អាតហើយទឹកហើយគ្រឿងសុបដាក់មួយដាក់មួយស្ព្រាទៅអញ្ចឹងស្ករដាក់2ស្ព្រាស្ករកូនដាក់2ស្ព្រាលើគេបន្តិចព្រោះអីយើងឆាស្ករនឹងដាក់2ស្ព្រាប៉ុន្តែម៉ែចាក់ទៅមួយស្ព្រាឥឡូវវាជ្រុលដៃកពុះខ្លះនៅក្នុងនោះប្រហែលជា2ស្ព្រាតែថា2ស្ព្រាទៅណាបើវាចាក់មិញវាកពុះហៀទៅមួយស្ព្រាទៀតហើយ
ដាក់បុលសិនឲ្យវល់ឲ្យស្រួលបុលពីស្ព្រេណាកូនហើយទីក្រអងយើងហាន់វាទូចទូចទៅចឹងណាឲ្យស្ដើងវែងវែងហើយយើងកាត់វាកង់ទូចទូចដុំដុំទៅជ្រៀកវែងវែងកាត់ដុំទូចទូចចឹងទៅណាទុកមួយកដប់សិនបាយនេះមានគ្រឿងត្រូវគ្រប់អស់ហើយកំពឹសស្រស់ហាន់ស្លឹកខ្ទឹមលាយគ្រឿងសសក់ពីរប៉ុណ្ណឹងទៅគ្រប់គ្រាន់ហើយចាំម៉ែឆាឲ្យកូនមើលទាំងអស់គ្នាវិធីឆាបាយឆាបាយមុនដំបូងកូនត្រូវដាក់ភ្លើងផ្ទះឲ្យក្តៅរួចហើយចាក់ខ្លាញ់រួចហើយកូនដាក់ខ្ទឹមបំពងខ្ទឹមសបំពងខ្ទឹមសបំពងវាឲ្យក្រហមរួចកូនបង្គានេះកូនគោះវា2 3ក្របទុកសិនដើម្បីយើងទុកឆាចាក់វាពីលើមកទៀតហើយកូននឹងមិនឆាកូនឲ្យគោះវាបែកសិនឲ្យបែកឲ្យមាត់ទាំងអស់បង្គា3ក្របនេះរួចហើយកូនឆាទឹកបំពងខ្លាញ់ហើយកូនត្រូវទៅដាក់សាច់ក្រកចូលដាក់សាច់ក្រកចូលលីងវាឲ្យឡើងពងឲ្យរៀងសសបំពងវារៀងឲ្យឆ្អិនឲ្យតិចទៅឲ្យឈ្ងុយរួចហើយបានជាកូនបំពងសាច់ក្រកនឹងឲ្យឈ្ងុយតិចហើយចាំកូនដាក់អាទឹកឆាដែលម៉ៃលាយទាំងប្រមាណហ្នឹងឲ្យវាក្រហមបន្តិចទៅរួចហើយក៏ចាក់កំពឹសចូលដែរយើងកំពងចឹងទៅដើម្បីឲ្យគ្រឿងរបស់យើងហ្នឹងវាឈ្ងុយកំពងចឹងទៅវាឈ្ងុយទាំងសាច់ក្រកឈ្ងុយទាំងកំពងទាំងកំពឹសឈ្ងុយរបស់យើងគ្រឿងឲ្យឈ្ងុយហើយចាំកូនចាក់បាយចូលចាំកូនមួយចាក់បាយចូលចាក់បាយចូលទៅវាឆ្ងាញ់វាឈ្ងុយវាមិនរីកបាយវាមិនរីកអីអាទឹកដែរដែលយើងមានជាតិទឹកក្នុងហ្នឹងវាអត់ស្បាយទេហើយយើងកំពងចាក់ទៅយើងឆាអញ្ចឹងក៏មួយហើយយើងទុកវាសិនអាទឹកដែលយើងលាយហ្នឹងនៅស្អល់ប្រហែលមួយស្ព្រាដែរក៏កូនគួរចូលចិត្តផ្អែមដែរក៏ដាក់អស់បើមិនចូលទេទុកវាមួយស្ព្រាហ្នឹងសិនទៅអញ្ចឹងដាក់ប៉ុណ្ណឹងទៅក៏បានហើយយើងឆាវាឡប់ឡប់បែកបាយតិចទៅក៏គួរចាំចាក់ពងទាចូលអញ្ចឹងណាចាក់ពងទានឹងចូលហើយបងកូនគួចង់ឲ្យពងទានឹងនៅដុំដុំលីងវាឲ្យនៅឆ្ងាយនឹងបន្តិចទៅហើយឲ្យឆ្អិនទៅចាំឲ្យដុំទៅបើចង់ឲ្យបែកឲ្យអស់ដាក់លាយចូលក្នុងបាយហ្នឹងនឹងយើងជ្រោកចូលគ្នាអញ្ចឹងទៅបើអញ្ចឹងអូវិធីវាមានពីរបងកូនថាចង់ឲ្យវាបាក់ពងទានឹងរៀងដុំដុំដែរអាហ្នឹងយើងឆាគៀនឹងឲ្យវាឆ្អិនឲ្យរៀងដុំទៅចាំយើងវាយចូលគ្នាហើយបើយើងអញ្ចឹងទេយើងត្រូវឆាចូលគ្នាអញ្ចឹងឆាចូលអស់យ៉ាងបាយឆាកូនគួយទាំងអស់គ្នាឆាពេលឆាមិនមែនឆាមួយផ្លេតបានអញ្ចឹងទេក្រោយមើលណាពេលឆាឲ្យបាយហ្នឹងនៅសល់ស្អិតជាប់បតាអង្គាអញ្ចឹងវាមិនតាន់រលាស់ឲ្យយើងឆាលលាស់បានស្រួលទេគឺមិនតាន់ឆ្អិនទេមិនតាន់ឆ្ងាញ់ទេមិនអាចយកបាយឆាអញ្ចឹងថាឆ្ងាញ់ទេឆាលុះត្រាតែឲ្យបាយហ្នឹងរៀងទន់កុំឲ្យស្អិតតេតតាហើយយើងចាក់នេះតែអញ្ចឹងហើយយើងចាក់អាបន្លែនឹងចូលមកដែរអាបន្លែប្រត់អីនឹងចាក់ចូលអស់ច
ាក់ការ៉ុតចាក់បន្លែនេះចូលបន្តបន្តគ្នាឆាឡប់ឡប់រហូតដល់តែប្រើភ្លើងឲ្យខ្លាំងហើយឆាវាបាយតែម្ចាស់កុំឲ្យឆាច្រើនឆាមិនឆាទេហើយកូនឆាទៅឆាមកឲ្យបាយនឹងមើលឃើញក្នុងបាតនឹងកុំឲ្យជាប់អីញ៉ែញ៉ៃហើយខ្លាញ់ដាក់តិចពេកក៏អត់បានដាក់ច្រើនពេកក៏មិនកើតដាក់ឲ្យរមាំ3 4ព្រះដែរប៉ណ្ណឹងបាយប៉ណ្ណឹងបានវាឆាទៅឆ្ងាញ់ដែរយើងថាមិនចូលចិត្តខ្លាញ់ក៏ត្រូវតែដាក់បាយឆាហើយហើយឆាឲ្យបាយនឹងរៀងទន់ដូចយើងដួសបាយពីក្នុងឆ្នាំងអញ្ចឹងឲ្យលលាស់ដាច់ចេញពីគ្នាអញ្ចឹងហើយមើលទៅរៀងដូចគួរឲ្យឆ្ងាញ់បានយើងយកឈប់ឆាអញ្ចឹងហើយអត់មានជាប់តតិតតានៅបាតផ្ទះហ្នឹងឃើញចិត្តតែយាយអត់ទេតឲ្យលលីងអញ្ចឹងហ្នឹងហើយបាត់បាយឆាណាកូនក្មួយបងប្អូនទាំងអស់គ្នាបានវាឆ្ងាញ់ហើយវាឈ្ងុយទៀតហើយយើងដាក់រិចបន្តិចទៅកូនក្មួយបងប្អូនទាំងអស់គ្នាបើចង់ចូលចិត្តម្រេចក៏ដាក់ម្រេចទៅបើមិនចូលចិត្តម្រេចទេក៏កូនមានហិលមានចៅអីកូនចៅហិលញ៉ាំមិនបានមិនបាច់ដាក់ទេវាស្រេចនៅលើបងប្អូនចំណូលចិត្តរឿងម្រេចហ្នឹងក៏ដោយអញ្ចឹងណាមើលបាយឆានេះទៅដល់យើងឆាអញ្ចឹងកូនមើលទៅគួរឲ្យឆ្ងាញ់ណាស់តែវាជារៀងឆាជួងកាវាមិនត្រូវអត់ឃើញល្អបានប៉ុណ្្នឹងទេវាបាយតតិតតាស្ទើរខ្លាញ់ស្ទើរអីអត់មើលឲ្យឃើញស្អាតឆ្ងាញ់អញ្ចឹងទេមើលទៅវាមិនឆ្ងាញ់ហ្មងវាមិនទន់វាដូចបាយយើងដួសពីឆ្នាំងទេអញ្ចឹងណាដល់តែឆាអញ្ចឹងហើយនេះយើងចូលចិត្តខ្ញុំចូលតាខ្ញុំចូលចិត្តប្អូនខ្ញុំដើរអស់ទៅបាយមួយចានប៉ុណ្្នឹងក៏ទៅប្រាក់កំអីនឹងប៉ុណ្្នឹងគ្រឿងឆានឹងប៉ុណ្្នឹងដាក់ទៅនំមកទាំងអស់ចូលជាមួយបងប្អូនទាំងអស់នេះនំមកមកឲ្យឆាទៅរៀងឲ្យទន់ឆ្ងាញ់ចាំដូចឈប់ណាកូននេះឲ្យបាយឆាចូលជាមួយបងប្អូនទាំងអស់នេះមើលបាក់ផ្ទះណាមើលអត់មានជាប់ញ៉ៃញ៉ៃឃើញទេមកមួយឃើញទេនឹងហើយបានវាឆ្ងាញ់មិនមែនចេះតែឆាឡំឡំយកទេហើយយើងដាក់លឹកខ្ទឹមដាក់អីមកកូនឆ្ងាញ់ណាស់ប៉ុន្តែទៅចែកកូនចែកចៅញ៉ាំបានហើយប្តីប្រពន្ធញ៉ាំនេះញ៉ាំទៅគឺយើងនៅឆ្ងាយឬនៅចិត្តជួងកាអ្នកខ្លះគ្នានៅឆ្ងាយមិនអាចនៅចិត្តឆានៅហាងបានកូនឆាតែប៉ុណ្្នឹងនាំកូននាំចៅញ៉ាំបានហើយណាកូនមានអីពិបាកទេបាយឆាណាកូនទិញទុយទិញអីស្គីអីទុកមកឆាអញ្ចឹងទៅកូនហើយសំខាន់កូនខ្ញុំហើយក៏នៅឆ្ងាយដែរមិនទៅជានៅជិតទីក្រុងគេដែរកូនខ្លះបានចេះតែធ្វើធ្វើឲ្យកូនមើលបងប្អូននៅជិតឆ្ងាយកូនក្មួយក៏ដោយខ្ញុំខំធ្វើឲ្យបងប្អូនកូនក្មួយឲ្យមើលអស់ហើយម្ហូបណាឆ្ងាញ់ឆ្ងាញ់កូនមើលឃើញហ៎បាយឆារបស់ម៉ែបានឆ្អិនហើយអស់ហើយណាបងប្អូនកូនក្មួយអស់គ្នាមើលនេះដល់ឆ្ងាញ់ដួសទៅរើគួរឲ្យឆ្ងាញ់ណាកូនឆាបាយសាច់ក្រកនេះហើយកូនមើលបងប្អូនគ្នាទៅម៉ែធ្វើឲ្យកូនក្មួយមើលទុកហើយទុកជាអនុស្សាវរីយ៍ថ្ងៃក្រោយឲ្យកូនមើលណាកូនកូនឆាបាយឲ្យកូនញ៉ាំណាកូនណាបងប្អូនបងប្អូនឲ្យបានឆ្ងាញ់ទាំងអស់គ្នាខ្ញុំអរគុណបងប្អូនកូនក្មួយទាំងអស់គ្នាដែលបានមើលវីដេអូរបស់ខ្ញុំម៉ែកូនកូនមើលទៅឲ្យបានមើលទាំងអស់គ្នាហើយសូមឲ្យកូនក្មួយបងប្អូនទាំងអស់ញាតិនៅឆ្ងាយឆ្លងស្ទេតក៏ដោយនៅស្រុកណាក៏ដោយសូមឲ្យបានចិត្តដីសនុកសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគេអីទាំងអស់គ្នាណាកូនធ្វើការគេឲ្យគេមានចិត្តអាណិតស្រឡាញ់ទាំងអស់គ្នា
ជួបតែសេចក្តីសុខណាកូនណាប្តីប្រពន្ធកូនចៅទាំងអស់គ្នាណាកូនណាម៉ែមានអីមានតែឲ្យពូកូនប៉ុណ្ណឹងឯងមកលាសិនហើយបងប្អូនខ្ញុំលាបងប្អូនសិនហើយថ្ងៃក្រោយយ៉ាងជួបគ្នាទៀតបាយឆាខ្ញុំមានតែប៉ុណ្ណឹងឯងឆ្ងាញ់ណាស់បងប្អូននាំគ្នាធ្វើស្លញ៉ាំទៅមកមានខុសត្រូវកន្លែងណាដែលខ្ញុំធ្វើសំដីសំដៅខ្ញុំមាននិយាយទៅខុសត្រង់ណាឬក៏ស្លឆាទៅមានខុសត្រង់ណាខុសក្បួនគេកន្លែងណាសូមបងប្អូនអភ័យទោសកុំឲ្យប្រកែកប្រកាន់ខ្ញុំអីណាបងប្អូនកូនក្មួយទាំងអស់គ្នាជួនកាលសំដីខ្ញុំនិយាយទៅភាសាមានខុសត្រូវខ្លះសូមទោសអរគុណបាយបាយ